ជំរាបសួរលោកលស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI លោកមីវិរិទ្ធាអញ្ញាធិបបានរំដោះតំបន់ត្រពាំងឈូកចេញពីការគម្រាមកំហែងដោយគ្រឿងញៀនហើយរដ្ឋាភិបាលបង្ហាញពីវិធានការទប់ស្កាត់ដំឡៃស្រូវអង្គរលោកសេម៉ាកែលអំពីវនីលកំអោយប្រកាន់ចំហអាត្មានិយមនៅក្នុងការដោះស្រាយវិបត្តិភេរវកម្មស្ពេកអិចបង្ហោះយានថ្មី បន្ទាប់ពីលោកកឹមសុខអ្នកវិភាគបញ្ហានយោបាយនិងសង្គមត្រូវបានតឡាការក្រុងភ្នំពេញសម្រាប់ឃុំខ្លួននៅថ្ងៃសុក្រម្សិលមិញព្រះអង្គបុត្របន្ទិញបានអះអាងប្រាប់វិសុបារាំងនាថ្ងៃសៅរ៍នេះថាព្រះអង្គរៀបចំបង្កើតមូលនិធិកឹមសុខនិងស្វែងរកមេធាវីដើម្បីការពារក្តីនេះព្រះអង្គបុត្របន្ទិញដែលជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមត្រូវបានលោកកឹមសុខផ្ដល់សិទ្ធិឲ្យចាត់ចែងការងារទាំងស្
ចំពោះការខាត់ខ្លួននៅលោកកឹមសុខអ្នកវិភាននយោបាយយកទៅញាត់គុកពីម្សិលមិញនេះលោកអ៊ូវិរៈអ្នកតាមដានការអភិវឌ្ឍសង្គមនៅតែបន្តយល់ថាគឺជារឿងមិនត្រឹមត្រូវហើយកាន់តែមិនសមហេតុផលដែលចោទប្រកាន់លោកកឹមសុខពីបទញុយយងចំណែកបទបរិហាកេរ៍ក៏មិនដល់ថ្នាក់ដាក់ពន្ធនាគារដែរបើតាមយោបល់របស់លោកអ៊ូវិរៈអ្នកធ្វើការងារសង្គមស៊ីវិលជាច្រើនឆ្នាំរូបនេះបានឲ្យដឹងថា បាត់ល្មើសបរិហាគេគឺគួរតែមានយន្តការឲ្យសម្រួលយោគយល់គ្នាដូចជាការប្តឹងឲ្យសុំទោសជាសាធារណៈការប្តឹងឲ្យដកពាក្យសម្ដីដែលបាននិយាយជ្រុលជ្រួញនោះវិញឬក៏ប្តឹងទាមទារសំណងតិចតួចបំផុតត្រឹមប្រាក់ប្រដាប់ក្តីឬក៏ប្រាក់សម្រាប់ជួលមេធាវីបានហើយតទៅនេះសូមអញ្ជើញសាស្ត្រាចារ្យរបស់លោកអ៊ូវិរៈប្រធានអង្គការវិទ្យាអនាគតដែលរៀបចំឡើងដោយហេយុដំ ចំណុចទី1តើតែបញ្ហាសកលសាធារណៈនឹងសាបានសាធារណៈនឹងមានដូចជាគម្រាមជាសុំយកចន្ទាយ៉ាងការបោះស្រាយវិជ្ជាបរិហារគេចឹងតើសកលសាធារណៈនឹងសាបានសាធារណៈគេថាទៅបោះស្រាយទៅគម្រាមជាងនៅសិនជាដឹងគ្រួសារឯកជននឹងរឿងរោទីឯកជនតូចតាចអានឹងគឺមិនអាចបោះស្រាយបោះស្រាយតាំងជាផ្សេងបើសិនជាអ្នកសាធារណៈជាបោះស្រាយគម្រាមជាងអានឹងសម្រាប់មិនមានបញ្ហាទេតែចំនួនសួរថាបោះបរិហារគេគួរលុបចោលឬមិនគួរលុបចោលទេគួរតែមាន
ក្រោយការចាប់ឃាត់ខ្លួនលោកកឹមសុខគឺមានការចោទសួរថាតើហេតុអ្វីបានជាការវិភាគនឹងការបញ្ចេញមតិបានខ្លាយទៅជាការញញឹមនិងបាត់បរិហាគេទៅវិញលោកអ្នកបានស្ដាប់ព័ត៌មាននេះកាន់តែលម្អិតនៅក្នុងកម្មវិធីព័ត៌មានប្រកាស អញ្ញាធិបតេយ្យប្រជាជនក្នុងគ្រឿងញៀនបានឲ្យដឹងថានៅពេលនេះអញ្ញាធិបតេយ្យបានរំដោះតំបន់ត្រពាំងឈូកចេញពីការគម្រាមកំហែងដែលសារសកម្មភាពពាក់ព័ន្ធទៅនឹងបលល្មើសគ្រឿងញៀនគ្រប់ប្រភេទបានហើយប៉ុន្តែមិនអាចធានាប្រសិទ្ធភាពមួយរយភាគរយនោះទេសកម្មភាពរំដោះតំបន់ត្រពាំងឈូកនេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី1រយៈពេល6ខែដើមឆ្នាំ2015នេះ
ដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី11ខែធ្នូឆ្នាំ2022ថាអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាក្រៅពីតំបន់ត្រពាំងឈូកអាញាធរក៏បានរកឃើញថាតំបន់មួយចំនួនទៀតក្នុងរាជធានីភ្នំពេញដែលជាទីតាំងជួញដូរគ្រឿងញៀនហើយតំបន់ទាំងនោះមានដូចជាតំបន់បឹងកក់ផ្លូវរទេះភ្លើងតំបន់រោងចក្រឆ្នាំងតំបន់បឹងទំពុនតំបន់ស្ទឹងមានជ័យនិងតំបន់មាត់ទន្លេក្នុងខណ្ឌច្បារអំពៅ លោកឃុំស្រេងអភិបាលរងរាជធានីភ្នំពេញបានប្រាប់វិទ្យុបារាំងនៅថ្ងៃទី15ខែកុម្ភៈថាក្រោយពីបំបាយសម្បុកនៅត្រពាំងឈូកហើយអាញាធរដូចនេះឬគណៈបញ្ជាការឯកភាពខណ្ឌទាំង12ក៏ដូចជាក្រសួងមហាផ្ទៃបាននឹងបន្តសកម្មភាពរបស់ខ្លួនតទៅទៀតដើម្បីស្វែងរកទីតាំងផ្សេងៗទៀតដែលមានករណីគ្រឿងញៀនច្រើនលោកបន្តថានៅពេលខាងមុខនេះអាញាធរនឹងប្រជុំសម្រេចឬវាតម្លៃថាទីតាំងណាមួយដែលជាចម្រុកធំនៃក្រុមអ្នកជួញដូរគ្រឿង
ដែលបានទេលុះណាតែមានកិច្ចប្រជុំរវាងអ្នកពាក់ព័ន្ធទាំងអស់សិនសូមបញ្ជាក់ថានៅដើមឆ្នាំ2017នេះអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី1រយៈពេល6ខែពោលគឺចាប់ពីខែមករារហូតដល់ខែមិថុនានៅទូទាំងប្រទេសកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពបាទក្រុមហ៊ុនមកដល់ពេលនេះគឺមានរយៈពេល43ថ្ងៃហើ
គូរំលឹកជូនថាលោកកាកញ្ញាប្រធានអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនធ្លាប់បានលើកឡើងថាអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននឹងសាងសង់មជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀនលើផ្ទៃដីដែល 20 ហិកតានៅក្នុងខេត្តព្រះសីហនុនៅខេត្តកំពង់ផែនេះប៉ុន្តែបាត់តាមលោកមាសវិរិទ្ធរហូតមកដល់ពេលនេះការដ្ឋានមិនទាន់បានចាប់ផ្ដើមនៅឡើយទេ បន្ទាប់ពីដំឡៃស្រូវអង្គរកម្ពុជាបានចាប់ផ្ដើមធ្លាក់ចុះចាប់តាំងពីពាក់កណ្ដាលខែកញ្ញាឆ្នាំ2016ថ្មីៗនេះភិគីពាក់ព័ន្ធបានដាក់ចេញនូវផែនការមួយចំនួនដើម្បីស្រោចស្រង់ដំឡៃស្រូវអង្គរកម្ពុជាឲ្យបានទាន់ពេលវេលាវិធានការទាំងនោះគឺផ្ដោតសំខាន់ទៅលើការជំរុញការប្រមូលទិញស្រូវនិងសម្ងួតស្រូវទុកនិរដូវប្រមូលផល តែសម្រាប់អ្នកជំនាញបានបន្ថែមយោបល់ថារដ្ឋាភិបាលគួរតែយកចិត្តទុកដាក់ទៅលើដំឡៃប្រកួតប្រជែងថ្លៃដើមនិងការរកទីផ្សារសម្រាប់នាំចេញរយៈពេលវែងអេងគីមហុងរាយការណ៍ ការដាក់ចេញនូវវិធានការថ្មីដើម្បីលើកស្ទួយដំឡៃស្រូវអង្គរកម្ពុជាឲ្យបានទាន់ពេលវេលារួមមាន
ការបន្តលុបបំបាត់គ្រប់គ្រងចុះជួលនិងការបង់ប្រាក់ក្រៅផ្លូវការការសម្រាប់សម្រួលជាមួយសមាគមធនាគាររឹកនិងសមាគមមីក្រូហិរញ្ញវត្ថុដើម្បីបញ្ចុះអត្រាការប្រាក់បន្ថែមទៀតនិងផ្តល់ភាពអនុគ្រោះដល់កសិករពេលជួបការលំបាកផ្សេងៗ ក្នុងនោះក៏មានដែរការសម្រាប់សម្រួលជាមួយប្រទេសជិតខាងឲ្យបន្តទិញកសិផលពីកម្ពុជានិងខិតខំបើកទីផ្សារជាមួយប្រទេសដទៃទៀតក្រៅពីដៃគូប្រជាកម្មដែលមានងារពេលបច្ចុប្បន្នបន្ថែមពីលានិទ្ទិរដ្ឋាភិបាលក៏បានជំរុញការប្រើប្រាស់កម្មវិធីពិសេសរបស់រាជរដ្ឋាភិបាលដែលមានទឹកប្រាក់ចំនួន20-25លានដុល្លារអាមេរិកក្នុងការជំរុញការប្រមូលទិញស្រូវនិងការនាំចេញ ហើយក៏មានដែរការជំរុញគម្រោងវិនិយោគពិសេសរបស់រដ្ឋាភិបាលក្នុងទំហំប្រមាណ15លានដុល្លារសម្ដៅបង្កើតសមត្ថភាពលរសម្ងួតនិងឃ្លាំងស្តុកសូមបញ្ជាក់ថាវិធានការដាក់ចេញការទប់ស្កាត់ដំណ័យស្រើអង្គនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដឹកនាំដោយលោកអូនពាន់មនីរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី16ខែកុម្ភៈ តែគណៈកដោយសម្រាប់លោកហ៊ុនឡាក់អនុប្រធានសហព័ន្ធស្រីអង្គកម្ពុជាមានចំណាល់ថារដ្ឋាភិបាលគួរតែជឿជិតទុកដាក់ទៅលើការប្រគល់ប្រជែងតម្លៃថ្លៃដើមដែលអង្គកម្ពុជាសម្រេចបានមានតម្លៃខ្ពស់ជាងប្រទេសវៀតណាមនិងថៃសម្រាប់ការនាំចេញម្យ៉ាងទៀតទីផ្សារនៃការនាំចេញអង្គកម្ពុជាមានរយៈពេលខ្លីដែលផ្ទុយពីប្រទេសជិតខាងកម្ពុជាបានចុះកិច្ចព្រមព្រៀងនៅក្នុងការនាំចេញរយៈពេលយូរ គូរំលឹកថាកម្ពុជាក្នុងឆ្នាំ2016បានជួបប្រទះវិបត្តិនៃតម្លៃស្រូវធ្លាក់ចុះមិនធ្លាប់មានដោយមូលហេតុត្រូវបានរដ្ឋាភិបាលអះអាងថាកសិករផលិតលើការរំពឹងទុកការលោះក៏មានដែរបាតកម្មចាក់ស្រីចោលនៅខេត្តបាត់ដំបងទាមទារឲ្យរដ្ឋាភិបាលដោះស្រាយលើបញ្ហាតម្លៃស្រូវធ្លាក់ចុះនេះជាបន្ទាន់ហើយរដ្ឋាភិបាលក៏បានបញ្ចេញថាវិការ27.7លានដុល្លារដោះស្រាយលើបញ្ហានេះដែរ ការប្រើប្រាស់គ្រឿងយន្តសម្រាប់ផលិតផលកសិកម្មនៅកម្ពុជាកំពុងតែមាននិន្នាការកើនឡើងខ្ពស់នៅកម្ពុជានេះបើយោងទៅតាមរបាយការណ៍ស្តីអំពីសភាពការកសិកម្មរុក្ខាប្រមាណនិន្នាសាស្ត្រប្រចាំខែមករាឆ្នាំ2017ខែកុម្ភៈនេះជាការកត់សម្គាល់ការកើនឡើងនៃការប្រើប្រាស់គ្រឿងយន្តសម្រាប់ការធ្វើកសិកម្មនេះគឺមានដល់ទៅជាង 96%ដែលឡែកសម្ព័ន្ធទៅលើកម្ពុជានៃវិធីការអង្គការមិនមែនរដ្ឋាភិបាលស្តីពីកម្ពុជា ព្រួយបារម្ភអំពីគម្រោងសាងសង់ទំនប់វីរៈគិសនីប៉ាបេងលើទួមេនៃដងទន្លេមេគង្គនៅក្នុងសន្និសីទការពីថ្ងៃសុក្រម្សិលមិញសម្ព័ន្ធទន្លេកម្ពុជាបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាច្រានចោលសំណើសាងសង់ទំនប់វីរៈគិសនីប៉ាបេងរបស់ឡាវព្រោះថាទំនប់នេះនឹងធ្វើឲ្យប៉ះពាល់ដល់លំហូរទឹកធនធានជលផលប្រព័ន្ធជីវចម្រុះព្រមទាំងសន្តិសុខស្បៀងនៅក្នុងអាងទន្លេមេគង្គអមរជនារីកា លោកតវណ្ណារានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្តីពីកម្ពុជាគូបញ្ជាក់នៅក្នុងសន្និសីទកាសែតថ្ងៃទី17ខែកុម្ភៈថាសម្ព័ន្ធទន្លេកម្ពុជាដែលមានសមាជិកបណ្ដាញចំនួន50ពីរអង្គការបានដាក់សំណើទៅគណៈកម្មាធិការជាតិទន្លេមេគង្គដើម្បីបង្ហាញពីក្តីបារម្ភរបស់ពួកគេលើគម្រោងសាងសង់ទំនប់វីរៈអគ្គិសនីប៉ាបេងនេះសម្រាប់សម្ព័ន្ធទន្លេកម្ពុជាការសាងសង់ទំនប់វីរៈអគ្គិសនីប៉ាបេង នឹងអាចជាអធិពលអវិជ្ជមានដល់លំហូរទឹកធនធានជលផលនិងប្រព័ន្ធជីវចម្រុះនៅខ្សែទឹកខាងក្រោមទន្លេមេគង្គដែលជាប្រភពសន្តិសុខស្បៀងនៃប្រជាពលរដ្ឋរាប់សិបលាននាក់ជាពិសេសបឹងទន្លេសាបដែលជាបេះដូងនៃកម្ពុជាបើតាមលោកទឹកវណ្ណារាកន្លងមក ទំនប់វីរៈអគ្គិសនីចំនួន2របស់ឡាវនៅមិនទាន់មានការសិក្សាពីផលប៉ះពាល់ឲ្យបានច្បាស់លាស់នៅឡើយទេស្រាប់តែឥឡូវនេះប្រទេសឡាវមានបំណងចង់សាងសង់ទំនប់វីរៈអគ្គិសនីមួយផ្សេងទៀតលោកអឿងចន្ទថាដែលជាសាស្ត្រាចារ្យនិងជាអ្នកស្រាវជ្រាវនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាផ្នែកធនធានទឹកបានលើកឡើងថាការសិក្សាស្រាវជ្រាវពីការសាងសង់ទំនប់វីរៈអគ្គិសនីឲ្យបានច្បាស់ គឺចាំបាច់ខ្លាំងណាស់ទាំងការសិក្សាផ្នែកបច្ចេកទេសសង្គមនិងសេដ្ឋកិច្ចចាំបាច់ព្រោះដើម្បីដឹងពីផលវិបាកដែលអាចជៀសបាននិងកាត់បន្ថយបានជាពិសេសដើម្បីធានានូវផលប្រយោជន៍សមធម៌រវាងប្រទេសនៅក្នុងតំបន់ទន្លេមេគង្គ ក្នុងនេះសម្ព័ន្ធទន្លេកម្ពុជាបានស្នើសុំឲ្យគណៈកម្មាធិការជាតិទន្លេមេគង្គផ្អាកការពិគ្រោះយោបល់លើគម្រោងសាងសង់ទំនប់វីរៈគិសនីប៉ាបេងហើយងាកមកធ្វើការសិក្សាស្រាវជ្រាវពីផលប៉ះពាល់ឲ្យបានច្បាស់លាស់ជាមុនសិន
សូមជម្រាបជូនថាគម្រោងសាងសង់ទំនប់វិរិយអគ្គិសនីប៉ាបេងគឺជាគម្រោងទី3ដែលសាងសង់នៅលើទួលមេនៃដងទន្លេមេគង្គក្នុងប្រទេសឡាវបន្ទាប់ពីទំនប់សាយ៉ាបូរីនិងទំនប់វិរិយអគ្គិសនីដនសាហុងស្ថិតនៅក្នុងខេត្តឧត្តមសៃប៉ែកខាងជើងនៃប្រទេសឡាវចម្ងាយប្រមាណ1530គីឡូម៉ែត្រពីព្រំដែនកម្ពុជាឡាវ ទំរងទំនប់ប៉ាបេងមានលទ្ធភាពផលិតធម្មពលវិរិយអគ្គិសនីបាន9រយដល់2មេហ្គាវ៉ាត់ប្រធានាធិបតីឡាវលោកប៊ុនញ៉ាងវរជិតនឹងធ្វើដំណើរទស្សនកិច្ចមកកាន់កម្ពុជានាសប្តាហ៍ក្រោយចាប់ផ្ដើមពីថ្ងៃទី22ដល់ថ្ងៃទី23ខែកុម្ភៈយោងតាមលិខិតរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី15កុម្ភៈនៅក្នុងដំណើរទស្សនកិច្ចនេះលោកប៊ុនញ៉ាងវរជិតនឹងចូលគាល់ប្រមាណខ្សាត់ព្រមទាំងជួបសម្ដែងការគួរសមជាមួយនឹ
ដែលបានរៀបចំពីនិព្វជាបាលនិងវាកាត់ជំងឺផ្នែកឡើងបាយដែលឥតគិតថ្លៃពីថ្ងៃទី20ដល់ថ្ងៃទី21ខែកុម្ភៈឆ្នាំ2017ខាងមុខនេះនេះមកយោងតាមសេចក្តីជូនដំណឹងរបស់មន្ទីរពេទ្យចុះថ្ងៃទី15ខែកុម្ភៈ ព្រះមហាក្សត្រខ្មែរសម្តេចព្រះបាទនរោត្តមសីហមុនីនិងសម្តេចម៉ែនរោត្តមមុនីនាថនាលងាថ្ងៃទី18ខែកុម្ភៈនេះទ្រង់ទាំងពីរបានយាងសម្ពោធការបញ្ចាំងភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ាខ្ញុំនៅឯខេត្តសៀមរាបខ្សែភាពយន្តមួយនេះដែលដឹកនាំឡើងដែលដឹករឿងដោយផលិតករដ៏ល្បីរបស់ហូលីវូដគឺលោកស្រីអេនជេលីណាជូលីនៅក្នុងសន្និសីទសារព័ត៌មានមុនការបញ្ចាំងភាពយន្តនេះជាលើកទី1លោកស្រីអេនជេលីណា ដែលមានកូនប្រុសចិញ្ចឹមម្នាក់ឈ្មោះថាម៉ាដុកជាជនជាតិខ្មែរបានបញ្ជាក់ថាខ្សែភាពយន្តមួយនេះគឺជាភាពយន្តដែលមិនផ្ដោតតែទៅលើសង្គ្រាមនោះទេប៉ុន្តែគឺចង់បញ្ជាក់អំពីក្តីស្រឡាញ់ចំពោះគ្រួសារលោកស្រីបាននិយាយថាខ្ញុំចង់ប្រាប់រឿងនេះតាមរយៈការមើលឃើញរបស់ក្មេងនៅក្នុងទស្សនៈផ្សេងគ្នានិងមិនផ្ដោតតែទៅលើសង្គ្រាមប៉ុន្តែគឺក្តីស្រឡាញ់ចំពោះគ្រួសារភាពស្រស់បំព្រងនៃប្រទេសមួយនេះខ្
ប្រទេសអាល្លឺម៉ង់ថ្លែងនៅក្នុងសន្និសីទកាសែតក្រោយជំនួបកម្ពុជាស្ដីពីសន្និសីទអន្តរជាតិនៅឯទីក្រុងមួយនៃប្រទេសអាល្លឺម៉ង់នាថ្ងៃសៅរ៍ទី16ខែកុម្ភៈនេះលោកស្រីអេនជេឡាម៉ាកែលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានអំពាវនាវកុំឲ្យប្រទេសមហាអំណាចទាំងអស់ប្រកាន់គោលជំហរអាត្មានិយមបែបបិទទ្វារនៅតែម្នាក់ឯង សម្ដីនេះគឺលោកសេម៉ាកែលបាននិយាយនៅចំពោះមុខលោកអនុប្រធាននាយកដឹកអាមេរិកមៃពេនស៍តំណាងឲ្យរដ្ឋាភិបាលអាមេរិកថ្មីរបស់លោកដូណាល់ត្រាំលោកសេម៉ាកែលក៏បានថ្លែងផងដែរថាវិបត្តិភេរវកម្មគឺជាបញ្ហារួមដែលគ្រប់គ្នាត្រូវរួមគ្នាដោះស្រាយមកពិសីជូនព័ត៌មានពិសដា ការប្រយុទ្ធប្រឆាំងនឹងបណ្ដាញភេរវកម្មអ៊ីស្លាមជ្រុលនិយមគឺជាការងាររួមរបស់យើងគ្រប់គ្នាព្រោះវាជាប្រយោជន៍រួមនេះគឺជាសម្ដីរបស់លោកស្រីអង់ហ្គេឡាម៉ាកែលអធិការបដីអាល្លឺម៉ង់នៅក្នុងសន្និសីទកាសែតចំពោះមុខមន្ត្រីការទូតនិងយោធាធំៗរបស់ប្រទេសមហាអំណាចលោកស្រីម៉ាកែលបានបន្តថារុស្ស៊ីនិងអឺរ៉ុបមិនមែនជាមិត្តស្និទ្ធស្នាលនឹងគ្នាទេតែអឺរ៉ុបនឹងធ្វើគ្រប់យ៉ាងដើម្បីសហការជាមួយរុ
ลูกស្រីមេកែលបាននិយាយថាចង់ប្រយុទ្ធនឹងអំពើភេរវកម្មដោយបិទទ្វារព្រំដែនចំពោះប្រជាជនមកពីប្រទេសកាន់សាសនាអ៊ីស្លាមគឺជារឿងមួយដែលយល់ច្រឡំព្រោះសាសនាអ៊ីស្លាមមិនមែនជាអ្នកទទួលខុសត្រូវចំពោះអំពើភេរវកម្មទេលោកស្រីបានសង្កត់ធ្ងន់ថាចង់បោះសម្អាតបណ្ដាញភេរវកម្មអ៊ីស្លាមជនរញុំគឺយើងត្រូវការជាចាំបាច់សហការជាមួយប្រទេសអ៊ីស្លាមធំៗតែកតឹងទៅនឹងបញ្ហាសន្តិសុខនេះលោកស្រីមេកែលបានអំពាវនាវឲ
ជាសកលរដ្ឋជាតិម្នាក់ឯងបាននោះទេសហភាពអឺរ៉ុបត្រូវការសារ៉ាត់អាមេរិកដែលជាសម្ព័ន្ធមិត្តជាប្រវត្តិសាស្ត្រក្នុងន័យនេះលោកស្រីម៉ាកែលបានសន្យាថានឹងបន្ថែមថវិកាចំណាយទៅលើវិស័យកងទ័ពរបស់អាល្លឺម៉ង់ព្រមទាំងសន្យាដំឡើងការចូលរួមថវិកានៅក្នុងអង្គការអូតង់ឲ្យបានពី 2% នៃផលិតផលដល់ក្នុងស្រុករបស់អាល្លឺម៉ង់នៅរវាងឆ្នាំ 2026 ដោយឡែកលោក Mike Pence ដែលមានវត្តមាននៅក្នុងជំនួបកំពូលបានបញ្ជាក់
ការរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក្នុងក្របខ័ណ្ឌអង្គការអូតង់គឺពុំមានអ្វីប្រែប្រួលទេសហរដ្ឋអាមេរិកនៅតែបន្តទូនីតិការពារសន្តិសុខក្នុងតំបន់អាត្លង់ទិកខាងជើងក៏ប៉ុន្តែសហរដ្ឋអាមេរិកសំណូមពរឲ្យប្រទេសសមាជិកផ្សេងទៀតខិតខំចូលរួមផ្នែកថវិកាឲ្យបានច្រើនជាងនេះ នៅថ្ងៃសៅរ៍នេះប៉ូលីសម៉ាឡេស៊ីបានប្រកាសចាប់បុរសជនជាតិកូរ៉េខាងជើងម្នាក់នៅក្នុងក្របខ័ណ្ឌអង្កេតលើឃាតកម្មសម្លាប់លោកគីមជុងណាមដែលជាបងប្រុសឪពុកតែមួយម្ដាយទីទៃរបស់ប្រមុខដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុននេះគឺជាការចាប់ខ្លួនជនទី4ហើយក៏ជាលើកទី1ដែរគេចាប់តាំងពីមានហេតុការណ៍ឃាតកម្មនៅក្រុងកូឡាឡាំពួរមកដែលប្រមុខការទូតកូរ៉េខាងជើងបានបញ្ចេញប្រតិកម្មផ្លូវការសម្ពាធតានតឹងរ
ក្រុមហ៊ុនអវកាសឯកជនស្ពេអេកំពុងតែរៀបចំបាញ់បង្ហោះយានអវកាសថ្មីមួយរបស់ខ្លួនដែលជាយានគ្មានមនុស្សបើកដើម្បីនាំយកសម្ភារៈនិងបរិការវិទ្យាសាស្ត្រទៅកាន់ស្ថានីយអវកាសអន្តរជាតិនេះគឺជាការបាញ់បង្ហោះថ្មីមួយរបស់ក្រុមហ៊ុនអវកាសឯកជនវ័យក្មេងនេះបន្ទាប់ពីបានជួបបរាជ័យពីរលើកកាលពីឆ្នាំ2015និង2016អ្នកនាំពាក្យក្រុមហ៊ុននេះបានបញ្ជាក់ថា ក្រុមហ៊ុនអាចនឹងបញ្ជូនយានអវកាសជាមួយនឹងមនុស្សនៅរវាងឆ្នាំ2020យើងស្ដាប់មុំពិសី បាទអ្វីៗប្រព្រឹត្តទៅតាមការគ្រោងទុកជាមួយនឹងលក្ខខណ្ឌអាកាសធាតុអំណោយផលជើងបង្ហោះហ្វាល់កុងប្រាំបួនរបស់ក្រុមហ៊ុន SpaceX និងនាំយកយានដ្រាហ្គុងទៅកាន់ស្ថានីយអវកាសអន្តរជាតិនៅវេលាម៉ោង3រសៀលម៉ោងសកលយានដ្រាហ្គុងនឹងចូលទៅដល់ខ្សែអូបីតរបស់ផែនដីនៅរវាងព្រឹកថ្ងៃច័ន្ទការបាញ់បង្ហោះត្រូវបានរៀបចំឡើងនៅថ្ងៃសៅរ៍ទី11កុម្ភៈនេះនៅស្ថានីយបាញ់បង្ហោះអវកាសកេណេឌីក្នុងរដ
ពីប្រចាំថ្ងៃរបស់វិទ្យុបារាំងប្រជាអារ៉ាហ្វីនៅយប់នេះគឺលោកអុកញ៉ាមុងរិទ្ធីដែលជាសមាជិកប្រសាភីនិងជាប្រធានក្រុមហ៊ុនមុងរិទ្ធីក្រុមក្រុមហ៊ុនមុងរិទ្ធីកំពុងតែនាំស្វាយខ្មែរទៅលក់នៅលើទីផ្សារអន្តរជាតិមុនទទួលបានភ្លើងខៀវនាំស្វាយទៅលក់នៅឯក្រៅប្រទេសនេះលោកមុងរិទ្ធីបង្ហាញអំពីការលំបាកតាក់ទងទៅនឹងបច្ចេកទេសនៃការវេចខ្ចប់និងបញ្ហាតម្លៃដឹកជញ្ជូនទៅតាមយន្តហោះជាដើមលំ
សូមជម្រាបសួរលោកអុកញ៉ាមុងរទ្ធីចា៎បាទចា៎សូមអរគុណលោកអុកញ៉ាដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងបានជួបសម្ភាសតាមខ្សែទូរស័ព្ទក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះនេះខ្ញុំក៏សូមបញ្ជាក់ប្រាប់ប្រិយមិត្តអ្នកស្ដាប់ផងដែរថាលោកអុកញ៉ាមុងរទ្ធីលោកជាសមាជិកប្រសិទ្ធិនិងជាប្រធានគណៈកម្មការទី3នៃប្រសិទ្ធិហើយក៏ជាប្រធានក្រុមហ៊ុនមុងរទ្ធីគ្រប់ផងដែរលោកអុក
គោលដៅសំខាន់នៃការនាំស្វាយចេញទៅកាន់ប្រទេសបារាំងទីមួយទៅកាន់អន្តរជាតិស្គាល់ថាខ្មែរមានផ្លែស្វាយដ៏ឆ្ងាញ់ពិសាដោយគេដូចឯងដែរហើយទីពីរគឺយើងចង់ជួយកសិករខ្មែរឲ្យមានទីផ្សារសម្រាប់ លក់នៅទីផ្សារឬទីផ្សារអន្តរជាតិចាចានេះគឺជាគោលបំណងសំខាន់នៃការនាំចេញស្វាយទៅកាន់ទីផ្សារអន្តរជាតិបាទចាអ្នកញ្ញាថាតើក្រុមហ៊ុនរបស់លោកញ្ញានឹងមានអនុទេវវិធីឬក៏ការវិកខ្ចប់យ៉ាងម៉េចខ្លះទៅនៅក្នុងការនាំចេញស្វាយដើម្បីធានាគុណភាពស្វាយរបស់កម្ពុជានោះចាតាមពិតទៅបច្ចេកទេសទាំងអស់គឺយើងសហប្រតិបត្តិការជាមួយនឹងអ្នកទិញ អ្នកទិញគេបានមកសហប្រតិបត្តិការយើងពង្រៀនតាំងពីការវិកខ្ចប់ការជ្រើសរើសស្វាយការរក្សាគុណភាពហើយសម្ភារៈវិកខ្ចប់គឺអ្នកទិញគេអ្នកបញ្ជូនមកយើងវិកខ្ចប់ពីស្រុកយើងរហូតទៅដល់ស្រុកគេឬថាយើងបានសហប្រតិបត្តិការគ្នាដើម្បីវិកខ្ចប់នោះឡូយ៉ាងអ្នកទិញគឺថាអ្នកទិញនៅ នៅខាងទីផ្សារអន្តរជាតិឬក៏អ្នកទិញនៅក្នុងស្រុកដែរដែលជួយសហការផ្នែកវិកខ្ចប់នោះចា៎អរេអ្នកនៅក្នុងស្រុកយើងមិនចេះទេគឺអ្នកទិញពីទីផ្សារអន្តរជាតិមកគឺយើងបានសហការគ្នាការពិតយើងបានតែជ័យគ្នាហើយយើងហៅថាធ្វើទស្សនកិច្ចទៅវិញទៅមកជាច្រើនលើច្រើនសារណាបានយើងអាចធ្វើទៅរួចការងារនេះគឺពិបាកខ្លាំងណាស់ សំខាន់បំផុតគឺពិបាកនោះគឺតម្លៃដឹកជញ្ជូនយើងអត់មានយន្តហោះដូចគេអញ្ចឹងយើងពិបាករឿងថ្លៃដឹកជញ្ជូនវាខ្ពស់ជាថ្លៃស្វាយច្រើនដងអញ្ចឹងវាទម្រាំតែធ្វើទៅរួចទៅវាពិបាកណាស់បាទទោះបីជាមានការពិបាកយ៉ាងណាក៏ដោយប៉ុន្តែសម្រាប់លោកអង្គញ៉ានៅតែមានមហិច្ឆតាមួយនៅក្នុងការនាំចេញស្វាយរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិឲ្យគេស្គាល់ពីរសជាតិស្វាយខ្មែរមិនថាអញ្ចឹងចា បើសិនណាយើងអត់មានអំណត់អត់ធ្មត់ហើយព្យាយាមទេប្រហែលជាអាចលះបង់បោះបង់ចោលការប្រកួតនឹងយូរណាស់ប៉ុន្តែព្យាយាមហើយព្យាយាមទៀតបើណាយទៅរួចបើសិនណាជាអត់ព្យាយាមគឺវាពិបាកពេកទៅម្ល៉េះហើយខ្ជិលវាអត់ធ្វើតែប្រដៅយើងព្យាយាមទៅបានសម្រេចដែរបាទពេលទៅដល់ទីផ្សារអន្តរជាតិហើយរសជាតិនៃស្វាយខ្មែរទទួលបានការឆ្លើយតបបែបម៉េចដែរទៅចាលោកអង្គញ៉ា អ្នកទិញរបស់យើងខ្មែរយើងមិនច្រើនមកនេះប៉ុន្តែបើបរទេសវិញមិនដឹងយ៉ាងម៉េចបានជានៅសហគមន៍អឺរ៉ុបនោះគឺគេទទួលស្គាល់ថាស្វាយស្វាយយើងរសជាតិឆ្ងាញ់មកវាអីគឺយើងតាំងពីការដាំគឺថាយើងប្រាប់កសិករបណ្ដោយដាក់ជីគីមីហើយយើងឃើញយ៉ាងម៉េចកុំឲ្យមានហៅថាបញ្ហាដល់សុខភាពព្រោះអីនៅសហគមន៍អឺរ៉ុបគេគិតពី សវត្ថិភាពមហោបាហាហើយយើងត្រូវគោរពតាមស្តង់ដារមកគេដល់អញ្ចឹងទៅរសជាតិហ្នឹងគឺល្អអញ្ចឹងគេស្វាយគុំស្វាយរបស់យើងហើយថែមទាំងតាមសំណូមពរខ្ញុំដល់ទទួលអញ្ចឹងគឺគេយល់ព្រមឲ្យដាក់ឈ្មោះថាស្វាយរបស់ខ្មែរយើងតែម្ដងឥឡូវនេះបាទសារដែលបញ្ជាក់ថាស្វាយរបស់ខ្មែរហ្នឹងយើងមានអសរសេរយ៉ាងដូចម្ដេចទៅលោកអង្គញ៉ាលើជាកិច្ចការសម្គាល់ហ្នឹងចា៎ ថាម៉ង់ហ្គោអូកាម្ពុជាអញ្ចឹងមានន័យថាភ្ញៀវដែលទិញស្វាយខ្មែរគេនឹងដឹងថានេះគឺជាស្វាយរបស់ខ្មែរលោកអង្គញ៉ាបាទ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 មែនតើការនាំចេញស្វាយរបស់ក្រុមហ៊ុនលោកអង្គញ៉ានេះដូចជាចាប់ដើមរយៈពេល2សប្តាហ៍ហើយនៅក្នុងខែកុម្ភៈនេះថាតើយើងនាំចេញបានប្រមាណដែរលោកអង្គញ៉ាយើងគិតជាតោនឬក៏ជាគីឡូដែរចា៎ពីមុនមកយើងអាចនាំបានតែ1ជើងមួយតឹក ຈັ່ງຫມັກແຮບ4ជើង4ជើងນັ້ນເພິ່ນປະໄຫຍຈະອາດມັນດອລຕື30ຕາວນີ້ປະຫາປະໄຫຍ30ຕາວຫຼືຄວາຕິຕູ້ຈັ່ງນະແຕ່ລະນີ້ພິຍຍືງສົມឲ្យປະກາດການນ້ອມຈັ່ງឲ្យມາ8ជើងຖືດອງຈັ່ງ8ជើងຍໍມາជើងຢ່າງໄປຍືງຕຶດປີ6ໂຕ6ຕາວກະລາ7ຕາວຈັ່ງເຊີຄືນຖ້າ50ຕາວນີ້ໃນក្នុង8ជើងນະ ចំពោះការស្នើសុំរបស់ភ្ញៀវថាបង្កើនបរិមាណនៃការនាំចេញតើតាក្រុមហ៊ុនរបស់លោកញ៉ានឹងពិចារណាបែបម៉េចដែរទេចាពូពីខាងដើមលោកញ៉ាបានបញ្ជាក់ថាបញ្ហាដែលលំបាកនោះគឺថ្លៃយន្តហោះនៃការដឹកជញ្ជូនស្វាយនេះតែម្ដងចាដោយសារតែយន្តហោះដែលអាចជួយយើងបាននោះគឺមានតែយន្តហោះពីរទេគឺមានតែភ្នំពេញហុងកុងហុងកុងប៉ារីសនិងត្រាកុងអេអានិងភ្នំពេញកាតាប៉ារីសដោយសារតែយន្តហោះវាទៅវិញ Cargo vehicle, the day, young, we are the rule you can see.
dương hai chữ đó xí ban cho môi đường dương học pi và tên nữa á ấy mình ấy thì dương khát khoan phẳng phái sầm khánh cả sẽ co chứ còn nhiều nhiều mình em đời xa tại còn miền tì xa lụa đôi nữa còn ai bàn lui đời xa tại còn lụa phải phải bọc quạt á anh em trong trọng đăng tha ở tha ta ca bảo mẫu tinh phái xoài rồi bảo lộ nhà nó dương bảo mẫu tinh crop khát rồi bảo campuchia rồi dương cho sự tạm khát cô đói sầm khan sầm khan đại dương tinh xoài lộ nhà cho bùa bảy nhà đi cha cứ dương tinh xoài cứ tăng thì prom đen ở thái campuchia bất kỳ miền tây lùng về nhưng phải hi nhưng máu hay máu prom đen việt nam có tinh hay máu cả đá bất kỳ nó được có bông phư ấy khai cả đá ấy chẳng có tinh อับมีนเรื่องขาดขาดน้าขาดน้ากับเปิดตัวเต็งโลกนี้มีนในเปรย์มารับมือคลายติงจะล้อมสไวปีกลายมองได้เต็มผู้ไอจังจังรัฐไงนี่กูมีนไอสไวน้อมจริงน้อมโจปีกลายมองไว้นู้จ้าจับประเดี๋ยวยืนตกยืนแหวนติงสไวกี่ใบหายจะล้อมไอสไวกี่ใบหายยืนได้ขนาดติงสไวหรือยืนสกอลแบบพุกสไวล้อยืนตบมือตามปีกาจับประเดิมกระดับหลอดวิ่งสอบหลุดยืนหวานติงมาท่า ที่ไม่ไกลสายมาลุยยืนเกือบติงไอ้เออโยต้องโยต้องตีฟ้าแต่ที่กับติงแต่สายตัวยืนวิ่งจับตั้งปีจับประเดิมละมอมวิ่งจับเนื้อเลือดเดิมละหูดอลไม่สมโอพอลมั้งโยมาสมอาหลับไปรู้ครูยืนวันยืนติงอันนี้ขนมชนะปีปอนดับรังปีนี่จีกลุ่มร้องหรือก็กลบน้องสำนักประมวลหลงยานนึงน้อมสายเจงแต่กันสหกรมอันสหกรมอันตรายจีนไปหายจีประมาณเต้าในเทจ้า ไปยมอาเธอบ้านขนมหมักไข่ฮาสเต้าในกลุ่มต่างๆบุยไข่ต้องเคยอย่างนี้สำหรับโลกอกเนี้ยอาจจะตกทันนี่คือจีจกเจยสำหรับพรมฮอลโลกเนี้ยในโครงการรวมเจงสไวขมาแต่การติดสารอันตรายจิตฮารุเนจ้าเบอร์ยี่จกเจยสำหรับย้อมเบียร์มายางปัตย์ยมทายจกเจยสำหรับมุกหมดเศรษฐกิจเกย์ชั่วโมงหรือบ่กัมพูชียืน ท้องนั่งจุกใจหรือบอกปีจุนกัมพูชียืดแต่บ้านรวมสวายบอกลุ้นคือทาปีปฏิมินใจอดอมินใจปีแปรวิเฮจังก็คือทาแค่เดมันนักสมานักลุ้นบ้านโยสวายแต่ลุ้นดอลอัดดอลสหกุมารบ้านอ่ะเรายืดบ้านเยอะเต้านี่คือเย็บบุกมอดหรือบอกปฏิจีจึงกัมพูชียืดแบบบ้านมันก็ตายมันก็เต้า จ้าลูกอบยาชิรุมเตอร์สำหรับลูกอบยานี่คือจุดใจมือพลายฮาร์ตันตายจุดใจทอมมอนพอดูคือจุดใจสำหรับกสิกรขมาได้กดพลัสจ่ายท่ากัดเฟอร์พลัสไฟบ้านรัฐนาเชียนแต่นอมเจงแต่การติดสารอันตรายจิตมันทายจังลูกอบยาจ้าบ้าจ้ามันจะลงยืดไงไอ้เงาตัดที่ยืนนอมเจงมาจืดไงอ่ะตัดเกล้าอยู่แต่ยืนนอมเจงตลอดไปจืดไอ้แข่งการไงเกียร์มาจืดไงนังไงปะหัวมาจืดเปลี่ยน เราอบยาตามระยะการนอมจริงสไวแต่กลายประเทศบอกรมฮอนมองประเทศบอลออกงานนี่ท่าตาจริงจังมีในท่าปัจเจียปรัสกสิกรกัมพูชีแรงจุปัญหาบิบัตประชมในการลุสไวมันจริงมันทายจังหรือก็จะไม่ได้แต่จ้าเออยมมันเห็นตันเนียท่ามันเห็นประชมไม่คนไทยกรอนแต่อาจุยสมรู้ดักรายบานมาจากไหนบ่อยยืนท่าเล็กประชมมันเห็นตันเนียเรื่อยๆมันตั้งอยู่อย่างนั้นอย่างไรคนไทยมือต้องอาจทุ่งสระจะได้ก่อนเลย ใจนะก่อนเลยใส่ใจนะจ้าจ้าจังจังกสิกรขมายกวาดเตยทัวร์จากใบเตยหลงยาจ้าประการดำบรรทายจังกวาดดำตามวัดจุในออยกวาดดังท่าส้มผมดำเข้าใจกิติสุดแคบแคบอย่างไม่กิตเราดำปรำไม่บูดจุงขนมหมาดดำส้มผมดำดำไม่บูดไม่เปิลใบไม่แต่ตะคืนยังหมดแคบไกลได้ คือมาหิตาบูรอยดามให้ดอกกระดามหิตาแต่มารอยมารอยตอบมารอยไฟดาวเกิดแค่ออกมาได้ยืดไทยตัวมาหิตาปีรอยแต่ละมาชนะน้ำดอกปีดดามมารอยห้าสัปดาห์มารอยดามเนื้อแต่ปีรอยดามบูรอยดามเนื้อดอกปีรอยจังสมกับหอยกวาดดามเข้าไปใจกิติหนังมุ้ยต่างกาไทยตัวกับจังไรสมหอยกวาดเรียนปีปุ๋ยยมได้บานจบเต้านึกปรับกวาดสม อะไรยังเคยกวาดบานนี่มาจากโน้ตไปก่อนนะกวาดตามก็ล้อมก็นะข้อข้อไปใจกันได้ได้ซาแต่เอาเปลือกท่านยังชมสมออกกลุ่นหลอกยามองรถที่เดบานจุดไหนเปลือกดาวบาสเพียดดาวอวิชูบารังอันตรายจิตเอฟเอ็กซ์นั่งเยี่ยมจีพิยุประจำทางไงดาวอวิชูยืนเลยจุดนี้จานิคยมก็สมิจฉาพงในทานโลกอกยามองรถที่โลกกิจีสมาชิกประสเพียนั่งจีประเทศคณะกรรมการติบเบย์ในประสเพียนั่งจีประเทศกรมฮอนมองรถที่กรุบอ๋อ ออ
កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាគីណាលមួយសម្រាប់ការជួយចុកចាប់មួយគីណាលសុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេ
ីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីឃាតកម្មលើបងប្រុសរបស់គីមចុងអុនដែលវាក្លាយជាសម្ពាធរវាងកូរ៉េខាងជើងនិងម៉ាឡេស៊ីហើយយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរម៉ូនីកាសុកមិញនៅថ្ងៃសៅរ៍នេះនៅក្នុងក្របខ័ណ្ឌអង្កេតឃាតកម្មលើរូបបងប្រុសម្ដាយទីតេរបស់ប្រមុខគីមចុងអុនប៉ូលីសម៉ាឡេស៊ីបានប្រកាសចាប់ខ្លួនជនទី4ដែលជាជនជាតិកូរ៉េខាងជើងការចាប់ខ្លួនមានជាបន្តបន្ទាប់អញ្ចឹងតើការអង្កេតបានពន្លឺអ្វីខ្លះដែរហើយសុកមិញចាស់ម៉ូនីកានៅមិនទាន់មានពន្លឺអ្វីច្រើនទេមានតែការចាប់ខ្លួនបានមនុស្សបន្ថែមម្នាក់ទៀតតែប៉ុណ្ណោះគឺជនសង្ស័យទី4ដែលត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃសុក្រម្សិលមិញដោយមានជាប់នៅនឹងខ្លួននៅឯកសារដែលម៉ាឡេស៊ីផ្ដល់ឲ្យក្នុងនាមជាពលករបរទេសគឺតាមរយៈក្រដាស់ស្នាមនេះហើយម៉ូនីកាទើបគេបាច់កំណត់អត្តសញ្ញាណបានថារជននោះគឺជាពលករកូរ៉េខាងជើងមានអាយុ46ឆ្នាំនិងមានឈ្មោះថារីចុងចុលប៉ូលីសក៏បានចោទសួរជនសង្ស័យដែលចាប់បានពីអ្នកដំបូងគឺស្ត្រីម្នាក់ដែលកាន់លិខិតឆ្លងដែនវៀតណាមនិងស្ត្រីម្នាក់ទៀតកាន់លិខិតឆ្លងដែនឥណ្ឌូនេស៊ីព្រមទាំងមិត្តរបស់នាងជាជនជាតិម៉ាឡេស៊ីអាយុ26ឆ្នាំក្នុងចំណុចនេះបើតាមប្រភពរបស់ឥណ្ឌូនេស៊ីមេប៉ូលីសរបស់ឥណ្ឌូនេស៊ីបានថ្លែងទៅកាន់សារព័ត៌មានថាមានជនមិនស្គាល់មុខបានមកប្រលួងនាងជាជនសង្ស័យជាតិឥណ្ឌូនេស៊ីឲ្យជឿថាគេកំពុងតែលេងល្បែងកំ pl ែងទូរទស្សន៍បែបមានការថតដោយលួចលាក់ក៏មានកាមេរ៉ាថតនឹងលាក់នៅពីក្រោយដោយត្រូវជះវត្ថុរៀលទៅលើជនរងគ្រោះហើយនាងនោះគឺមិនបានស្ដឹងសោះឡើយថាគឺជាការប៉ុនប៉ងធ្វើឃាតកម្មឯចំណែកឯច្បាប់និងប៉ូលីសនៅម៉ាឡេស៊ីវិញខាងការអង្កេតនេះគឺគេមានកាតព្វកិច្ចវែករកពលឺនៃដើមហេតុនៃឃាតកម្មដ៏អស្ចារ្យនេះទៅវិញហើយបានចាប់ផ្ដើមធ្វើវិភាគកសោវិច័យលើរូបសាកសពលោកគីមចុងណាំអាយុ45ឆ្នាំនេះហើយដើម្បីកំណត់ថាតើសារធាតុពុលដែលគេយកមកជះនៅលើមុខនោះគឺជាសារធាតុពុលអ្វីឲ្យប្រកាសទៅហើយម្យ៉ាងវិញទៀតម៉ូនីកាម៉ាឡេស៊ីក៏ត្រូវការធ្វើវិភាគ ADN សាកសពដើម្បីឲ្យប្រកាសថាតើអ្នកស្លាប់នោះពិតជាគង់គីមចុងណាំមែនឬក៏យ៉ាងណាក៏ប៉ុន្តែគួរឲ្យសោកស្ដាយម៉ូនីការហូតមកដល់ពេលនេះមកនេះគ្មានសមាជិកក្រុមគ្រួសារណាម្នាក់ឬក៏មនុស្សស្និទ្ធស្នាលណាមកបញ្ជាក់អត្តសញ្ញាណឬក៏ទាមទារសាកសពទេដូច្នេះអញ្ញាធិបតេយ្យម៉ាឡេស៊ីក៏គ្មានអេសង់ទីយ៉ុង ADN ណាសម្រាប់យកមកផ្ទៀងផ្ទាត់អត្តសញ្ញាណពិតរបស់អ្នកដែលស្លាប់នោះដែរដូច្នេះក៏មិននឹងពិបាកនឹងអាចប្រគល់សាកសពនេះទៅឲ្យអញ្ញាធិបតេយ្យភ្យុងយ៉ាងដែលបានធ្វើការស្នើសុំកិច្ចការនេះបាននឹងកំពុងតែបង្កើតសម្ពាធតានតឹងខ្លាំងរវាងកូរ៉េខាងជើងមិនត្រឹមតែជាមួយកូរ៉េខាងត្បូងតែក៏ការឡើងខ្លាំងដែរជាមួយនឹងម៉ាឡេស៊ីទីដែលមានកាត់ហេតុនិយាយអញ្ចឹងសុកមិញតើកូរ៉េខាងជើងនិងម៉ាឡេស៊ីមានទំនាក់ទំនងនឹងគ្នាយ៉ាងណាដែរពីមុនមកនេះចាម៉ូនីកាថ្មីបើពីមុនមកយើងធ្លាប់ឮនិយាយច្រើនតែអំពីភាពល្អុកល្អឿនរវាងទីក្រុងភ្យុងយ៉ាងនិងប៉េកាំងជាសម្ព័ន្ធមិត្តជាដៃគូពាណិជ្ជកម្មសំខាន់តែមួយគត់របស់កូរ៉េឡាក់នឹងឡាក់តែបើនិយាយអំពីទំនាក់ទំនងរវាងកូរ៉េខាងជើងនិងម៉ាឡេស៊ីវិញដែលគ្មាននរណាសូវលើកយកមកនិយាយសោះនោះបើយើងគិតត្រឹមមុនកើតហេតុការណ៍ឃាតកម្មម៉ូនីកាគេអាចចាត់ទុកថាប្រទេសទាំងពីរនេះមានទំនាក់ទំនងដ៏រលូននិងស្និទ្ធស្នាលនឹងគ្នាល្អម៉ាឡេស៊ីធ្លាប់ធ្វើជាម្ចាស់ផ្ទះម្ដងជាពីរដងទទួលឲ្យមានជំនួបក្រៅផ្លូវការរវាងកូរ៉េខាងជើងជាមួយនឹងអាមេរិកនៅក្នុងសំណុំរឿងចរចានុយក្លេអ៊ែរជាក់ស្ដែងគឺជំនួបការពិភាក្សាថ្មីៗរវាងភាគីភ្ជុងយ៉ាងនៅវ៉ាស៊ីនតោនដែលបិទទ្វារនៅទីក្រុងកូឡាឡាំពួរកាលពីខែតុលាឆ្នាំ2016កន្លងទៅថ្មីៗនេះហើយជាងនេះទៅទៀតម៉ូនីកាគេមិនបានដឹកត្រូវដឹងថាពលរដ្ឋប្រទេសទាំងពីរនេះអាចធ្វើដំណើរទៅកូរ៉េខាងជើងម៉ាឡេស៊ីទៅវិញទៅមកដោយគ្មានចាំបាច់សុំទិដ្ឋាការឡើយនេះគឺជាករណីដ៏កម្របំផុតសម្រាប់ពលរដ្ឋកូរ៉េខាងជើងដែលល្បីថាជាប្រទេសឯកាបំផុតនិងបិទជិតបំផុតមួយនៅលើពិភពលោកនោះក៏ប៉ុន្តែភាពល្អោកល្អឿនល្អរលូននឹងគ្នានេះវាត្រូវហាក់ដូចជាបានត្រូវកាត់ផ្ដាច់នៅល្ងាចមិញដោយសម្ពាធហាក់បានកោងឡើងឯអគ្គរដ្ឋទូត
ដែលមកពីកូរ៉េខាងជើងប្រចាំនៅទីក្រុងកូឡាឡាំពួរលោកកងជុលបានដំឡើងសម្លេងតាមរយៈសេចក្តីថ្លែងការណ៍មួយទៅកាន់អ្នកសារព័ត៌មានពីទីតម្កល់សពលោកគឹមជុងណាមថាកូរ៉េខាងជើងច្រានចោលទាំងស្រុងមិនទទួលស្គាល់លទ្ធផលនៃការធ្វើកសិកម្មវិจัยលើសាកសពដែលម៉ាឡេស៊ីសម្រេចធ្វើដោយគ្មានការព្រមព្រៀង ដែលគ្មានការសុំអនុញ្ញាតនិងគ្មានវត្តមានរបស់កូរ៉េខាងជើងឡើយមិនតែប៉ុណ្ណោះឯកអគ្គរដ្ឋទូតកូរ៉េខាងជើងបានបញ្ជាក់បន្ថែមទៀតថាបានស្នើសុំហើយសុំទៀតយកសាកសពនោះមកខាងកូរ៉េខាងជើងតែប៉ូលីសម៉ាឡេស៊ីបែរជាបដិសេធមូនីកានេះគឺជាលើកទី1ហើយដែលគិតចាប់តាំងពីថ្ងៃកើតហេតុគិតកម្មបានមកដែលប្រមុខការទូតកូរ៉េខាងជើងបានចេញមុខបញ្ចេញប្រតិកម្មជាផ្លូវការនិងជាសាធារណៈព្រមទាំងមានលក្ខណៈបែបរៀលដាល់ដោយប្រា
ក្រុមហ៊ុនមេឡាឡាបានចុះហត្ថលេខាជាមួយនឹងយន្តហោះពីប្រទេសហ្នឹងអំពីមុខម្លេះថាដរាបណាដំណើរការច្បាប់មិនទាន់ចប់ទេម៉ាឡេស៊ីមិនអាចប្រគល់សពនោះទៅឲ្យឡើយបើទោះបីជាម៉ាឡេស៊ីបានទទួលពាក្យស្នើសុំជាផ្លូវការយ៉ាងណាក៏ដោយពលបើគ្មានការវិភាគក៏សពវិច័យបញ្ជាក់តាមបែបវិទ្យាសាស្ត្រទេអំពីអត្តសញ្ញាណអ្នកស្លាប់នោះម៉ាឡេស៊ីនឹងមិនធ្វើការប្រគល់ឡើយចៅគុណសុខមិនចំពោះបាត់អន្តរាគមន៍នៅ
RFI ពិភពលោកថត់នៅក្នុងដៃរបស់លោកអ្នក Mod Yoga នៅមិនយូរប៉ុន្មានទៀតទេទីលានប្រជាធិបតេយ្យដែលបច្ចុប្បន្នមានទីតាំងស្ថិតនៅក្បែររមណីយដ្ឋានវត្តភ្នំនិងត្រូវប្តូរទៅកាន់ទីតាំងថ្មីដែលស្ថិតនៅក្នុងខណ្ឌឫស្សីកែវចម្ងាយប្រមាណជា ទន្ទឹមនឹងការដ្ឋានសាងសង់ទីលានប្រជាធិបតេយ្យថ្មីកំពុងតែចាប់ដើមធ្វើដែលស្ថិតនៅក្នុងសង្កាត់គីឡូម៉ែត្រ 1.6ក្នុងខណ្ឌឫស្សីកែវនោះទីលានប្រជាធិបតេយ្យចាស់ដែលស្ថិតនៅក្នុងខណ្ឌដូនពេញឯនេះវិញកំពុងប្រែក្លាយទៅជាទីលានលេខការសម្ចតរបស់ជនដែលគ្មានទីពឹងមួយចំនួននិងក៏ជាទីកន្លែងលេខកីឡារបស់ប្រជាពលរដ្ឋជាកន្លែងសម្ចតរជនរបស់ឈ្មោះឯកជននិងជាទីកន្លែងរបស់កម្មករសំណង់ជួបជុំគ្នាផងដ
នៅមកតលេនៅលីនប្រជាបតីចាស់ដែលមានផ្ទៃក្រឡាជាងមួយហិកានេះបានប្រែទៅជាគ្រឿងក្រំសម្បកស្មៅដោះគ្រីនស្វិតនៅលើអាត់ការូឡាខណៈដែលនៅក្រោមស្លឹកឈើនានាបានប្រែខ្លាយទៅជាទីចម្រុះរបស់មនុស្សមួយចំនួនដែលភ្នាក់ច្រើនគឺជាអ្នករើសអេតចាយអ្នករត់ម៉ូតូឌុបឬរមាក់កង់3សម្រាប់នៅពេលថ្ងៃស្មូវីពងស្ពើខ្ញុំនៅនេះបាន3ខែ คุณสาเพื่อบ้องมันนี่ยังเรียนครูซาเพื่อบ้าไปตอบจะยังล้างมันเองมาไอ้บ้องมันนี่เรียนอะไรครับเรียนละไอ้ใช่ไหมใช่แต่บ้องมันจุดจุดมวยบ้องเนี่ยใช่ตัวมวยตัวเนี่ยใช่ไหมใช่ไหมใช่ไอ้บ้องมันนี่ งานในนาสำรานในนาเตรียมเลยเตรียมยกล้างสำรานเลยเชยเลยบ่มเมียนไอ้กลางเลยนั่นเมียนไอ้ข้ออาเมียนกัดจับสิโยหอบไปหอมมันบ่ยมเนื้อแผ่บุญพรามชนะบ่ยมเนื้อแค่กระพุ้งทองบ่ไอ้ไม่ตันบ่เนื้อนี่ชมอดาวเต็งใจดำใบจำชีวิตดอกของกาโอ้ยมอบินาไปยม ខេតកែវអូហើយមានពលិញអីតាញ៉ៃទីមិនហើយដឹងគេថាមិនថាគេរៃនៅញ៉ៃញ៉ៃរៃគេដឹងគេរត់នៅនឹងណាធ្វើការតែបាត់តែបានឡើយទៅការបានប្រងធ្វើគេប្រងធ្វើគេនៅពេញគឺអីបានទំនងបានអីបានហើយធ្វើតែអត់តែបានគេរៃធ្វើ
ពួកគាត់យ៉ាងនេះគឺជាអ្នកតែចំណាក់ស្រុកមកពីតាមបណ្ដាខេត្តនានាដើម្បីមកស្វែងរកការងារធ្វើនៅក្នុងទីក្រុងភ្នំពេញអ្នកខ្លះជាអ្នកសំទៀនអ្នកខ្លះទៀតគឺជាអ្នករើសអេចាយហើយអ្នកខ្លះទៀតគឺជាជនអនាថាដែលគ្មានទីពឹងទាល់តែសោះពួកគេរស់នៅលើទីលានប្រជាធិបតេយ្យនេះតែនៅលើកម្រាលឈើនិងក្រដាសកាតុងធ្វើជាកម្រាលដេកហើយក្របដណ្ដប់ដោយមេឈើនិងតង់សម្រាប់បាំងកម្ដៅថ្ងៃនិងសន្សើមនៅពេលយប់តែប៉ុណ្
tới chúng tới lại nó hỏi nơi ní ta thằng ai tế giúp chúng trình từ ra nơi nó hỏi đó hỏi đó về dương làm lạng trứng màu bọt trường bọt đáy cái lại cua nâng nè mà bằng bọt trường mà nóng trầm rồi nôm trầm rồi hỏi về nghe chỗ môi chất trong sư bu có trong sư bu bọc khả áo mà phôn rồi trái ban đấy bông nè nè trái ban đấy bông đang ở hôm mà hôm ai khoác riêng tên gì khoác ở đây hiện đại rồi rồi và do tên gì ở đây mình lấy tên bông hai ban mà ngày mà nó chơi tự ngày tìm mới mà trái mà hôm ai mà đúng ขณะដែលទីលានប្រជាធិបតេយ្យចាស់កំពុងឆ្លាយទៅជាទីស្នាក់អាស្រ័យរបស់ជនអាណាតហាឬក៏អ្នកគ្មានទីពឹងមកកាន់ទីក្រុងភ្នំពេញនេះទីលាននេះនឹងប្រែក្លាយទៅជាសួនច្បារឬអគារប្រជាកម្មនាពេលខាងមុខនេះខណៈដែលទីលានប្រជាធិបតេយ្យថ្មីនឹងត្រូវបានបដូរទៅកាន់ទីតាំងថ្មីដែលមានចម្ងាយប្រមាណជា6គីឡូម៉ែត្រពីរាជធានីភ្នំពេញការផ្លាស់ប្តូរទីតាំងនេះបានធ្វើឡើងក្រោយពីមានបាតុកម្មកាលពីឆ្នាំ2013ដែលធ្វើឡើងដោយ
ដែលបានដាក់បំរាមមួយរយៈពេលខណៈដែលសកម្មជនអ្នកនយោបាយមួយចំនួនក៏ត្រូវបានចាប់ខ្លួននឹងចោទប្រកាន់នៅក្នុងបទទើបរំដោះទីលានប្រជាធិបតេយ្យដែលកាលនោះត្រូវបានហុំឃាត់ទៅដោយរបបម្លាលូ ទីលានប្រជាធិបតេយ្យដែលមានទំហំ1200ម៉ែត្រឬជាង1ហិកតាដែលលាតសន្ធឹងនៅចំកណ្ដាលសួនច្បារនៃសង្កាត់ស្រាចោក្នុងខណ្ឌដូនពេញនេះត្រូវបានសាលាក្រុងភ្នំពេញដែលកាលនោះគឺលោកកែបជុតិមាជាអភិបាលបានសាងសង់ឡើងក្នុងគោលបំណងដើម្បីទុកឲ្យប្រជាពលរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលព្រមទាំងគណៈបកនយោបាយជួបជុំគ្នាធ្វើបាតុកម្មបញ្ចេញមតិឬទាមទារសិទ្ធិសេរីភាពរបស់ពួកគេចាប់តាំងពីខែវិច្ឆិកាឆ្នាំ2016 ក៏តែតំណងនៅក្នុងហេតុផលនៃការធ្វើបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិក្រោយពីការបោះឆ្នោតជាតិកាលឆ្នាំ2013ដែលបានធ្វើឲ្យរំជួលរំជួលពេញទីក្រុងភ្នំពេញស្ទើរតែពេញមួយឆ្នាំតម្រាំដល់មានកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយកាលពីឆ្នាំ2016បានសម្រេចបដូរទីតាំងទីលានប្រជាធិបតេយ្យចាស់នេះទៅកាន់ក្រៅក្រុងវិញដោយលើកហេតុផលថាតំបន់ទីលានប្រជាធិបតេយ្យចាស់នេះបានបង្កការរំខានដល់ភ្ញៀវទេសចរជាតិ តំបន់នេះយើងធ្វើខុសហើយតំបន់នេះវាតកតងនឹងទីតាំងប្រវត្តិសាស្ត្រវត្តភ្នំអញ្ចឹងតើមានស្អីនៅកន្លែងហ្នឹងអ្នកណាមកទេចូលវត្តភ្នំយើងយកតែក្រៅទៅហើយបើថាមិនពេញចិត្តទេលើកដាក់មុខស្ថានទូតអាមេរិកមានតែប៉ុណ្្នឹងអានឹងសិទ្ធិរបស់យើងណាបោះអាញាធរថាហើយការប្រមូលប្រមមានអីខុសគ្នាទេសម័យឥឡូវនោះប្រមូលប្រមនៅណាក៏ច្បាស់ដែរព្រោះ គេមិនមកមើលហ្នឹងណាគេមើលតាមហ្វេសប៊ុកតាគេមើលតាមការផ្សាយណាអញ្ចឹងទេយកវិធីហ្នឹងទៅអានឹងគឺថាហើយទុកអាកន្លែងហ្នឹងជាតំបន់ពាណិជ្ជកម្មជាតំបន់អ្នកការទូតជាតំបន់ទេសចរជាតំបន់អីហើយយើងធ្វើអារបន់ឲ្យញ៉ៃរញ៉ៃយើងកន្លែងហ្នឹងអញ្ចឹងយកទៅប្រើទៅ សូមបញ្ជាក់ថាការដ្ឋានសាងសង់ទីលានប្រជាធិបតេយ្យថ្មីបានចាប់ផ្ដើមធ្វើតាំងពីដើមខែកុម្ភៈឆ្នាំ2017នេះមកម្ល៉េះតាមគម្រោងទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅក្នុងសង្កាត់គីឡូម៉ែត្រលេខ6ក្នុងខណ្ឌឫស្សីកែវនឹងត្រូវសាងសង់ឲ្យរួចរាល់នៅមុនពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះហើយទីលានប្រជាធិបតេយ្យថ្មីនេះនឹងត្រូវប្ដូរឈ្មោះទៅជាសួនច្បារប្រជាធិបតេយ្យវិញ ตามกลุ่มรุ่งเลือกปีการสันได้มาเตะส่วนชิบาประชิดตะปไตยทำไมสำหรับประชิดปรอกคำสาร
ដែលទួយយ៉ាងនេះក្តីគណៈបពប្រឆាំងនិងសង្គមស៊ីវិលធ្លាប់បានរិះគន់ថាការសម្រេចចិត្តផ្លាស់ប្តូរទីតាំងថ្មីនៃទីលានប្រជាធិបតេយ្យនេះគឺជាចេតនារដ្ឋបတ်ការតវ៉ាដែលធ្វើឲ្យសម្លេងរបស់ពួកគេមិនអាចឮដល់សាធារណជនគ្រប់គ្នាដែលផ្ទុយពីខ្លឹមសារដើមនៃការធ្វើបាតកម្មនិងការសម្ដែងមតិខ្ញុំអត់មានការខ្វល់បើថាដីលោកដែលជូនសែនគាត់លោកអង្គគេលោកទៅ ក៏ប៉ុន្តែខ្ញុំស្ដាយថាទឹកដីទីលាននេះมันសំធ្វើជាអាកាសទេអានេះទុកឲ្យជាពលរដ្ឋដើម្បីណាមកពីខេត្តតាមខេត្តនានាណាមកសម្រាកលេងនៅឬមួយយកខ្យល់អាកាសនេះជាទីគោរពយើងខ្ញុំសំឡាមនៅគុណចំពោះភក្តីភាពរបស់អនឡូនេះដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញត្ររយៈពេល 6 ម៉ោងបាត់ឈិនមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកដំណើរស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបរិញ្ញើនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង 7:00 ព្រឹកស្អែកនៃកម្មវិធីដំបូងជាកម្មវិធីព័ត៌មាន 6 ម៉ោងសូមអរគុណស្ថានភាពបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបរិញ្ញើទាំងអស់សូមអរគុណនិងសូមជម្រាបលា